ឃើញជីវិតនឹងកំពុងដំណើរការហើយនៃលកាក៏កំពុងទៅវិលដើរសងព្រេងខ្លួនត្រីកថាចេះប្រាក់កាឡាដោយសេជប់សិលតែកាត់បិទនឹងចំដល់ណាគុំបន្ទាត់កាឡាឲ្យផុសចេញពីផ្លូវគុំចង់ស្ញាក់វិចេតនាក្នុងរជ្ជកាលជាសាច់លើស្ពៅឃើញជីវិតនឹងកំពុងដំណើរការហើយនៃលកាក៏